ឲ្យលេខ7ឧត្តមអូយលោកចាក់ឲ្យអូយល្អមែនតើទៅមកគ្រាប់ទៀតអូយចាក់ឲ្យអូយល្អមែនតើចាក់ឲ្យ6អូយជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមស្នេហាវិស័យកីឡាបាល់ទះបងប្អូនបាទស្វាគមន៍បងប្អូនមកកាន់ការប្រកួតបាល់ទះបាទយុវជនបាទសិស្សវិទ្យាល័យបាទថ្នាក់ស្រុកបាទស្រុកកំចាយមៀងបងប្អូនបាទការប្រកួតនេះរវាងវិទ្យាល័យជាតិបាទប៉ះជាមួយនឹងវិទ្យាល័យកំចាយមៀបាទការប្រកួតប្រព្រឹត្តទៅនៅក្នុងវិទ្យាល័យជាតិតែម្ដងបងប្អូនបាទនៅក្នុងស្រុកកំចាយមៀបាទការប្រកួតឈានទៅប្រកួតថ្នាក់ខេត្តបាទហើយការប្រកួតនេះវិទ្យាល័យមានតែ2ក្រុមទេដែលចូលរួមការប្រកួតនេះបាទឯកសណ្ឋានអាវពណ៌ក្រហមគឺវិទ្យាល័យកំចាយមៀបងប្អូនបាទហើយអាវពណ៌ខៀវបាទវិទ្យាល័យជាតិបងប្អូនដែលជួយទស្សនាការប្រកួតបាទក្នុងផេកក៏ដូចជា YouTube Channel បាទយកប្រសិទ្ធបងប្អូនបាទក៏ផ្លេចជួយ Share ការប្រកួតម្នាក់មួយបាទការប្រកួតចាប់ផ្ដើមសិច្ចទី1បាទចេញពីបាទក្រុមម្ចាស់ផ្ទះបាទចេញពីវិទ្យាល័យជាតិបាទចូលត្រាលេខ4បាទចាក់ឲ្យលេខ7ឧត្តមបាទមួយហើយបាទមកជាប់ទេបាល់ស៊ីបាទមួយបងប្អូនបាទបាទបន្ទុក1បានមកខាងវិទ្យាល័យកំចាយមៀបាទឯកសន្តានអាវពណ៌ក្រហមបាទចាំមើលបងប្អូនបាទគូនេះបាទក្រុមណាទទួលបានជ័យជំនះបាទឡើងទៅថ្នាក់ខេត្តបាទមានតែ2ក្រុមទេបាទលើរីករាយទស្សនាជាបន្តទៀតបងប្អូនសវិសជ័យពីខាងកំចាយមៀបាទវិទ្យាល័យកំចាយមៀអាយ៉ាចាក់មួយបាទអត់ឆ្លងទេបាល់អត់ឆ្លងបាទបន្ទុកបានមកខាងវិទ្យាល័យកំចាយមៀមកគ្រាប់ទៀតបងប្អូនបាទ2ទល់នឹង0បាទแฟนបងប្អូនអ្នកគាំទ្របាទច្រើនក៏មែនតើមកការប្រកួតនេះបើឥឡូវសវិសទៅមកគ្រាប់ទៀតពីខាងកំចាយមៀបាទចូលកញ្ញាលេខ24ចាក់ឲ្យអូយល្អមែនតើបាទជន់ដីមកជន់លីងបាទមកគ្រាប់នេះជន់លីងជន់លីងជន់ដីបាទលេខ27វាយដល់ហើយវាយធ្ងន់ណាស់បងមកគ្រាប់នេះបាទសម្រាប់បងប្អូនដែលជួយទស្សនាបាទកំភ្លេចជួយ Share ការប្រកួតម្នាក់មួយបងមកការប្រកួតដល់ជួចចិត្តខិតក្រោយទៀតឲ្យគេស្ដាប់សវេបាល់បើឡូវសវិសចេញពីខាងកំចាយមៀទៅមកគ្រាប់ទៀតបងមកបន្ទុក3ហើយចាក់ឲ្យ27មកគ្រាប់ទៀតបែកបាំងអាយ៉ាបាទសវេបានវិញទៅមកគ្រាប់ទៀតអូយលេខ5បាទល្អមែនតើមកពីខាងវិទ្យាល័យហ៊ុនសែនកំបាទកំចាយមៀបាទអធិស្ស្រ័យបន្ទុឡើង4បងបាទ4ទល់នឹង0បាទសិចទី1ទៅតែចាប់ផ្ដើមបងប្អូនអ្នកគាំទ្របាទហ្វេនគាត់បាទហូកញ្ជ្រៀវតែម្ដងបាទសំឡេងបាទឥឡូវនេះត្រៀមសេវាពីខាងវិទ្យាល័យបាទកំចាយមៀទៅបន្តទៀតមុនបាទបាទចូលត្រាលេខ5ចាក់ឲ្យ24បាទ
ូលបាំងមកក្រោយបាទស៊ីបាត់ហើយមកស៊ីបាត់ហើយបាទแฟนក៏ស៊ីមកក្របហូស៊ីមកក្របហូតែម្ដងមកបាទការប្រកួតនេះជក់ចិត្តមែនទែនបាទសម្រាប់ការប្រកួតបាល់ទះបាទសិស្សវិទ្យាល័យបងប្អូនបាទឥឡូវពិន្ទុ1ទល់នឹង4បានទៅខាងវិទ្យាល័យជាតិបាទ1ទល់នឹង4ឥឡូវសវិសចេញពីកីឡាករលេខ22បងប្អូនវិទ្យាល័យជាតិបាទចូលកញ្ញាលីបេរ៉ូបាទលីបេរ៉ូឡាពេលឲ្យសឲ្យលេខ7ឧត្តមអូយអូមែនតើបាទល្អណាស់បាទវាយទៅលើបាំងបងបាទទៅលើបាំងបាទបន្ទុកបាន5បងប្អូនបាទ5ទល់នឹង1បាទវិទ្យាល័យទាំងពីរចាំមើលបាទក្រុមណាទទួលជ័យជំនះបាទឡើងទៅខេត្តបាទឡានេត្រៀមសេវាពីឧត្តមលេខ7បាទចូលកញ្ញាលេខ18ចាក់ឲ្យ27បែកបាំងបាត់ទៅហើយបាទអស្ចារ្យបងប្អូនបាទអត់ស្គាល់ឈ្មោះកីឡាករបាទអត់ទាន់មានលិខិតឈ្មោះបាទហៅកីឡាករបាទឈ្មោះលេខតែម្ដងហើយបងប្អូនអ្នកជ្រុំទស្សនានៅក្នុងเพจបាទយុវប្រសិទ្ធបាទក៏ដូចជា YouTube Channel បាទកុំភ្លេចជួយ Share ការប្រកួតបាទការប្រកួតបាល់ទះយុវជនបាទសិស្សវិទ្យាល័យអាយ៉ាបាទចូលកញ្ញាកលិចកលិចបាត់ហើយមកគ្រាប់នេះមើលបាទបន្ទូឡើង3 3ទល់នឹង6មើលបាទ3ទល់6បាទឡើងបន្ទូ3ទល់នឹង6បាទត្រៀមសេវាពីវិទ្យាល័យជាតិមកគ្រាប់នេះមើលបាទឯកស្ថានអៅពកឃីវអាយ៉ាបាទចូលថ្នាក់បាទចាក់ឲ្យ6បងអធិស្ឋៃលនណាបាលេខ8វាយធ្ងន់ណាបាលេខ8នេះបងបាទបាទលេងធ្ងន់ធ្ងន់តែម្ដងបាទពីកីឡាករវិទ្យាល័យកំចាយមៀបាទជក់ចិត្តមែនតើបងមកគូនេះឥឡូវត្រៀមសេវាពីវិទ្យាល័យកំចាយមៀទៅមកគ្រាប់ទៀតបាទលេខ4អាយ៉ាចាក់ឲ្យ27ទៀតជាប់បាំងណែនជាប់បាំងណែនតែម្ដងបងបាទបាទនៅបន្ទូឡើង8ទៅហើយបាទ8ទល់នឹង3គ្រាប់ខាងវិទ្យាល័យកំចាយមាននាំមកបងប្អូនបាទបាទแฟนគាត់សប្បាយរីករាយមែនទែនបាទក្រុមគាត់ធ្វើបានល្អឥឡូវនេះត្រៀមសេវាពីខាងកំចាយមានទេបងប្អូនបាទបន្ទូ8ហើយតម្លាក់មុខអីយ៉ាបាទចូលកញ្ញាលេខ18បាទហុយងឹតបែកបាំងចេញក្រៅបាទឡានេះបងមកទស្សនាការប្រកួតជាបន្តបាទត្រៀមសេវាពីវិទ្យាល័យជាតិមកមកទៀតមកឡានឆ្លងនេះបាទបន្ទូបានមកខាងវិទ្យាល័យកំចាយមានមកគ្រាប់ទៀតបងបាទបន្ទូឡើង9បងបាទ9ទល់នឹង4គ្រាប់បាទខាងកំចាយមៀគាត់នាំមុខបាទវិទ្យាល័យជាតិបាទលីបេរ៉ូពាក់អាវលេខ94បងប្អូនបាទលីបេរ៉ូខាងកំចាយមៀបាទចូលកញ្ញាលេខ27ចាក់ឲ្យលេខ18បាទឆ្ងាយបាទជួយកែអាយ៉ាលេខ8បាទផ្ទះទូលបាំងក្រៅបាទផ្ទះទូលបាំងបាត់ទៅហើយវាយវាយ
ជួយមើលបន្ទុកបាទឥឡូវបន្ទុក10បងប្អូនបាទ10ទល់9បាទសេវាទៅមកគ្រាប់ទៀតសេវាទៀតហើយបាទល្អមែនទែនបាទល្អណាស់បងប្អូនបាទខាងវិទ្យាល័យកំចាយមាលេខ1មកបាទ11បាទសម្រាប់បច្ចេកទេសមួយសិនបាទអាញាកដាលគាត់លេខឯងថាមនឹងថាឲ្យមិនឆាត់បាទឯកសន្តានអាវប្រកហមឯងបងប្អូនបាទខាងវិទ្យាល័យបាទហ៊ុនសែនកំចាយមាបាទឯកសន្តានអាវពណ៌ខៀវបាទវិទ្យាល័យជាតិបាទការប្រកួតប្រព្រឹត្តទៅនៅក្នុងវិទ្យាល័យជាតិបាទស្រុកកំចាយមាបងប្អូនបាទបាទចាំមើលក្រុមណាទទួលជ័យជំនះបាទឡើងទៅបាទថ្នាក់ខេត្តបាទការប្រកួតទូទាំង13បាទស្រុកអមូលបាទខេត្តព្រៃវែងបាទលើការប្រកួតចាប់ផ្ដើមជាបន្តទៀតបាទរីករាយទស្សនាជាបន្តអមូលបាទត្រៀមសេវាទៅមកគ្រាប់ទៀតពីបាទកំចាយមាអមូលបាទជាឡៃកំចាយមាបាទហើយមកគ្រាប់នេះមកស៊ីសេវាបាទបាទចាប់សេវាបានទេមកគ្រាប់នេះបាទបន្ទុកបានទៅខាងកំចាយមាទីឡើងបងបាទបាទបន្ទុកឡើង11ឥឡូវស្វីទៅមកគ្រាប់ទៀតបាទចូលបញ្ញាំចាក់ឲ្យជាប់បាំងទៀតហើយជាប់បាំងទៀតហើយបាទលេខបាទលេខ5បាទវាយអត់ចេញបាំងទេបងបាទវាយអត់ចេញបាំងទេបាទវាយអត់ចេញបាំងវិទ្យាល័យកំចាយមាសទេបងបាទល្អមែនតើបាទបាំងធំធំឡើងបាំង3 3តែម្ដងឥឡូវត្រៀមសេវាទៅមកគ្រាប់ទៀតបាទទូ12ហើយជោបញ្ញាំ25ចាក់ឲ្យមកគ្រាប់នេះបោះចាក់ឆ្លងបាទសវេបានវិញឲ្យបែកបាំងចេញទៅក្រៅបងបែកបាំងចេញក្រៅបាទក្រុមមកចាប់ទៀតនេះមកគ្រាប់ទីបាទហូហូដែរបាទហូមកខាងម្នាក់បងបាទបាទហ្វែនមកខាងម្នាក់បន្ទុក5ទល់នឹង12បាទខាងកំចាយមា12បាទខាងវិទ្យាល័យជាតិ5គ្រាប់បាទចូលបញ្ញាំលីបេរ៉ូចាក់ឲ្យលេខ8បោះបាទកលេបាទបាទប៉ះកលេមកប៉ះកលេបាទអញ្ចឹងអាញាកដាគាត់វោតទៀតហើយបន្ទុឡើង13ហើយបាទ13មកខាងវិទ្យាល័យកំចាយមាបាទជម្រើពីក្រុមនេះបាទក្រុមណាបាទឡើងទៅខេតបានទៅខេតបានស៊ីបាល់ហូមឥឡូវសវិទៅមកគ្រាប់ទេមុនបាទចាក់ឲ្យអាយ៉ាបាទវាយបោះបរោយបែកបាំងចេញទៅក្រៅមកប៉ះដៃបាទវាយយកដៃតែម្ដងបាទសម្រាប់ខាងវិទ្យាល័យជាតិបាទកណ្ដាលខខាងកំចាយមាននេះគឺកំពស់ពោះពោះល្អដែរបងប្អូនបាទល្អបាទ1ម៉ែត្របាទ8ម៉ែត្រចិតជាងបាទចិត5ចិត8នេះបាទហើយខាងបាទវិទ្យាល័យទៀតរៀងទៀបទៀបវិទ្យាល័យជាតិបាទកំពស់គាត់រៀងទៀបទៀបបាទចាយលេខ7ឧត្តមចូលកញ្ញាមកសវេបានវិញបោះមកហើយបាទឡាត់ឆ្លងទេបងបាទឆ្លងបាទបន្ទុបានមកខាងវិទ្យាល័យកំចាយមាមកគ្រាប់ទៀតហើយ
បាទ14ហ្នឹងបងបាទ14ហើយ14បងទាំងលេងទៅបានស៊ីបាយខេតលើត្រៀមសវាមកគ្រាប់ទេបងបងបាទអាយ៉ាបោះទៀតបើចាយលេខ4ស៊ីគ្រាប់ទេបងបាទស៊ីទៀតហើយបារីរីទស្សនាយើងបន្តមកត្រៀមសវ៉ាទៅមកគ្រាប់ទៀតហើយចូលបញ្ញាម្យ៉ាស់ចាក់មកក្រោយចាស៊ីទីរ៉ាយបាទបន្ទូបានមកខាងកំចាយមៀទេបងបាទបន្ទូ15 16មកជាស្រីបាទពេនពេនគាត់សុបាយរីរីមែនទេបាទបាទវាយហូវាយហូម្ដងហើយត្រៀមសវ៉ាទៅមកគ្រាប់ទៀតពីខាងបាទកំចាយមៀបាទចូលបញ្ញាំចាក់ឲ្យ18បាទកែមកចូលអូដំឡើងដំបាទហើយបាទល្អមែនតើមកពីដំឥឡូវទស្សនាជាបន្តមកបាទចូលថ្នាក់បាទចាក់បាទលេងអត់ទាន់ត្រូវរោគ្នាទេបើខាងបាទវិជាឡាយជាតិអាយ៉ាបាទកែមកវិញនោះស៊ីបាត់ហើយបាទលេខ18បាទលេខ18ស៊ីបាត់ហើយបងបាទស៊ីបាត់ហើយបាទសម្រាប់កីឡាករបាទខាងវិទ្យាល័យបាទហ៊ុនសែនកំចាយមាបាទលេខ7បាទឈ្មោះខមឧត្តមបាទលេខ6បាទមាសសុភ័ក្របាទលេខ8មលបាទមលរនបាទលេខ5សំណាងមកលើត្រៀមសេវាពីខាងលេខបាទ18បាទជាតិចាក់ឲ្យភ័ក្រអូយយ៉ាបាទសវេបានវិញបាទកែពីខាងកំអូបាទជាប់បាំងបាត់ហើយបាទលេខ24បាទវិទ្យាល័យជាតិបាទធ្វើអត់បានល្អទេបាទលេងដល់អត់សូវត្រូវរោគគ្នាយ៉ាងម៉េចទេបងបាទបាទលេងដល់អត់សូវត្រូវរោគគ្នាមិនទេបាទខាងវិទ្យាល័យជាតិមើលបន្ទួតខ្លួនទូ18 18ហ៎បាទលើខាងកំចាយមៀ18មកបាទ18ទល់7បាវ៉ាដាច់តែម្ដងបាទឥឡូវទៅមកគ្រាប់ទៀតអាយ៉ាចាក់ឲ្យបែកបាំងអូយបាទលេខ27ល្អណាស់បងបាទបាទ27វាជាលៃជីកបាទវាយផ្ដាច់ប្រឡោះបាំងល្អមែនទែនបាទសម្រាប់ប៉ាសេខាងវិទ្យាល័យកំចាយមាសមកលេខ1គឺជារតនាបាទជារតនាបាទលេខ24បាទលេខ24នោះគឺខានសុភ័ក្របាទលេខ4បាទរិនកឹមហុងហើយកីឡាករវិទ្យាល័យជីកបាទមានលេខឈ្មោះទេអធិស្ឋានបងប្អូនបាទបើសិនជាបងប្អូនអ្នកជួមទស្សនាបាទជួយខមមិននៅខាងក្រោមវីដេអូផងបលការប្រកួតចាប់ផ្ដើមជាបន្តទីមុនបាទបាទបន្ទូឡើង8ហើយបាទខាងវិទ្យាល័យជាតិបាទ8ទល់នឹង18បាទ8 18បាទវ៉ាដាច់តែម្ដងបាទខាងវិទ្យាល័យចៃមាបាទត្រៀមសេវាពីកីឡាករលេខ22ចូលបញ្ញាំបាទអាយ៉ាចាក់ឲ្យបាទស៊ីបាត់ហើយបាទបន្ទូឡើងមក19បាទ19បានមកខាងវិទ្យាល័យសំចៃមាបាទវាយហូវាយហូតែម្ដងបាទហ្វេនសម្រាប់ក្រុមទាំងពីរ
កេះដៃនេះងាតិចងាតិចប៉ុណ្ណឹងបានបានបើលើសវីទៅមកក្របទៀតអាយ៉ាចាក់ឲ្យ27ជាប់បាំងសវីបានវិញហើយមកក្របទៀតជាប់បាំងមកក្របទៀតអាយ៉ាបាំងធំមែនទែនមកក្របទៀតអាយយសវីបានបាកែបាទមកក្របនេះបាទវាយ3ដងមកដាច់ជាមួយមកវាយ3ដងបាទឥឡូវបន្ទុខាងបាទវិទ្យាល័យជាតិបាទឡើង10បងប្អូនបាទ10ទល់នឹង19 10 19បាទវាដាច់តែម្ដងបាទត្រៀមសេវាមកមកក្របទៀតចេញត្រូវបាទបន្ទុ20បាទបន្ទុ20ទល់នឹង10បងប្អូនបាទ20ទល់នឹង10ឥឡូវត្រៀមសេវាពីខាងវិទ្យាល័យអញ្ចាយមៀអាយ៉ាអូយបាទប្រឡប់បានល្អមែនទេបាទលេងបាទចុងផ្លិចបាទរៀងបាទត្រូវរោលបន្តិចមកបាទបាទវាយអត់ចេញបាំងបាទដើមផ្លិចឥឡូវចុងផ្លិចនេះវាយប្រឡប់ប្រឡប់បានទេប្រហែលខាងវិទ្យាល័យជាតិបាទល្អមែនទេបាទឥឡូវត្រៀមសេវាពីកីឡាករលេខ27បាទបាទចាក់អត់ស៊ីទេបោះបោះស៊ីបាទហើយបាទលេខ18បាទបោះស៊ីបាទបងបាទយកយំយំដែរបាទបន្ទូឡើង12មកមក12ទល់20បាទ12ទល់20បាទស្វីមកមកក្រោយទៀតបាទចូលបញ្ញាមលេខ8ចាក់ឲ្យលេខ5បាទសវីបានវិញបាល់ឆ្លងអាយ៉ាបន្ទុបាន21មកខាងវិទ្យាល័យបាទកំចាយមៀងបងមក21បាទលើត្រៀមសេវាពីខាងវិទ្យាល័យបាទកំចាយមៀងទៅមករាប់ទៀតចេញត្រូវបាត់ហើយបាទលេខ5បាទសំណាងបងបាទសំណាងបាទសេចទី1នេះជក់ចិត្តមែនតើមកបាទបាទបន្ទុបាន13ទៅខាងវិទ្យាល័យជាតិបាទ13ទល់21បាទត្រៀមសេវាពីកីឡាករលេខ25បាទចូលបញ្ញាំចាយសុភ័ក្រភ័ក្រភ័ក្រអូយជាប់បាទជាប់បលេមកបាទជាប់បលេបាទវាយទៅលើបាំងជាប់បលេបាទហើយបាទលេខ6បាទឈ្មោះសុភ័ក្រមកបាទទូឡើង14 14ទល់21បាទត្រៀមសេវាពីកីឡាករលេខ25អូមិនចង់ខ្លាំងឡងវាយកថាប្រូនមិនបាទឥឡូវបន្ទូឡើង15មកបងបាទ15ទល់21បាទត្រៀមសវីសចេញពីខាងវិទ្យាល័យបាទជែកប្រកបទៀតបាទចូលថ្នាក់បាទអាដាមចាក់ឲ្យអីយ៉ាបាទសរនបាទមើលសរនមកលេខ8ល្អមែនទែនបាទដេញរ៉ាពីតមកក្របនេះល្អណាស់បងបាទ12ដៃទៅបើលើឡើង22ទល់នឹង15បងប្អូនបាទបន្ទុ22បាទត្រៀមស្វីពីសរនបាទចុះបាទកែពីលេខ5អាយ៉ាផ្ទះស៊ីបាទអើយបាទជួយចាត់មែនទែនបងបាទវាយហូវាយហូ
ហើយកូនសិស្សបាទទី7ដូចជាសបាយរីករាយដល់ហើយបងប្អូនបាទសបាយណាបាទគាត់សបាយនឹងការប្រកួតនេះបាទបន្តិចទៀតដល់វគ្គគាត់លេងម្ដងដែរបាទសិស្សច្បងគាត់លេងឲ្យមើលសិនដល់ចេញត្រូវបាទ23មកមក23ហើយបាទ23ទល់នឹង16បាទបន្ទុកខាងវិទ្យាល័យកំចាយមៀបាទវាដាច់ចម្ដងបាទ23ទល់នឹង16អូពីកូនទៀតបាទឡើយត្រៀមសវិជ័យមីខាងវិទ្យាល័យកំចាយមៀបាទចូលកញ្ញាចាក់ឲ្យ18យ៉ាទូបាំងបាទសវិបានពិភៈអាយ៉ាចាក់ឲ្យ10កែបាទកែប្រអប់ដៃមួយអាយ៉ាស្កើមកវិញជាប់បាំងណែនតែម្ដងបងបាទបន្ទូ24ទល់នឹង16បាទសេចផយបានមកខាងចៃមៀបាទឡូវនៅមកគ្រាប់ទៀតឱកាសបដាច់ចេញពីខាងកំចៃមៀមុនបាទបាទឡូវត្រៀមសវិចេញពីខាងកំចៃមៀមុនបាទសេចទី1បាទចូលកញ្ញាមកលេខ15ចាក់ឲ្យ18អាយ៉ាសវិបានពីដំបាទភ័ក្រចាក់ឲ្យផ្ដំបោះបាទសវិបានវិញមកគ្រាប់នេះស្វិតស្វាញមែនតើអាយ៉ាចេញចាក់បាទបាទជ័យជំនះសេចទី1បានមកខាងវិទ្យាល័យកំចាយមៀដោយបន្ទុក25ទល់16បាទអរគុណបងប្អូនសម្រាប់ការទស្សនាបាទសេចទី1បាទត្រៀមមកទស្សនាបាទសេចទី2បន្តមុនបាទ